នាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានគណៈកម្មការប្រឡងបានអញ្ជើញជាអធិបតីក្នុងពិធីកាត់វិញ្ញាសាជានិមិត្តរូបសម្រាប់ការប្រឡងប្រជែងជ្រើសរើសគ្រូបង្រៀនមត្តេយ្យសិក្សាវិញ្ញាសាសរសេរលើកទី2ជូនបេក្ខជនចំនួន632នាក់ដែលចាប់ផ្ដើមនៅម៉ោង 12:30 នាទីថ្ងៃទី15ខែកញ្ញាឆ្នាំ2024នៅសាលាភូមិន្ទរដ្ឋបាលពិធីកាត់វិញ្ញាសានេះមានការចូលរួមពីតំណាងក្រសួងអប់រំយុវជននិងកីឡាតំណាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតំណាងអង្គភាពប្រឆាំងអំពើពុករលួយតំណាងអ្នកសង្កេតការណ៍មកពីសាកលវិទ្យាល័យនានាមហាជនដែលបានចុះឈ្មោះជាអ្នកសង្កេតការណ៍និងតំណាងសហភាពសហព័ន្ធយុវជនកម្ពុជាបេក្ខជនចំនួន632នាក់ដែលជាប់ក្នុងដំណាក់កាលទី1ត្រូវចូលរួមប្រឡងប្រជែងខ្លាយជាគ្រូបង្រៀនមត្តេយ្យសិក្សាវិញ្ញាសាសរសេរលើកទី2លើប្រធានវិញ្ញាសាចំនួន2គឺវិញ្ញាសាកេណិតវិទ្យានិងវិញ្ញាសាអសរសាស្ត្រខ្មែរគួរបញ្ជាក់ថារាល់ដំណើរការរៀបចំតតែងវិញ្ញាសាសម្រាប់ការប្រឡងប្រជែងបានប្រព្រឹត្តទៅដោយសម្ងាត់មានសុក្រិតភាពមានតម្លាភាពនិងស្ថិតក្រោមការតាមដានជាប់គ្រប់ដំណាក់កាលពីអង្គភាពប្រឆាំងអំពើពុករលួយឆ្លៀតក្នុងឱកាសនេះគណៈកម្មការរៀបចំការប្រឡងប្រជែងសូមជូនពរដល់បេក្ខជនទាំងអស់ទទួលបានលទ្ធផលគួរជាទីគាប់ចិត្តនិងសូមរក្សាសុខភាពឲ្យបានល្អព្រមទាំងត្រៀមខ្លួនចូលរួមប្រឡងដោយអនុវត្តតាមបទបញ្ញត្តិនិងការណែនាំរបស់ការប្រឡងប្រជែងឲ្យបានគ្រប់គ្នា